ឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាមានប្រសាសន៍ថាធនាគារ ADB បានលើកឡើងថាកម្ពុជាជាអាស៊ានថៃហ្គើគឺខ្លះនៅអាស៊ាន ឯកឧត្តមហ៊ុនម៉ាណីមានប្រសាសន៍ដូចនេះនៅថ្ងៃទី25ខែមិថុនាឆ្នាំ2016ក្នុងពេលធ្វើបឋកថាសាធារណៈនៅសាកលវិទ្យាល័យកម្ពុជាស្ដីពីប្រយោជន៍ជាតិឯកឧត្តមថាធនាគារ ADB និយាយដូចនេះមកពីប្រទេសកម្ពុជាបានឆ្លងកាត់សង្គ្រាមច្រើនជំនាន់តែប្រទេសនេះអាចរក្សាបានកំណើនសេដ្ឋកិច្ចជាតិក្នុងរង្វង់ 7% ឯកឧត្តមបន្តថាសង្គ្រាមស៊ីវិលបានបញ្ចប់ក្រោយសមាហរណកម្មឆ្នាំ1996ដល់ឆ្នាំ1996ហើយទើបចាប់ផ្ដើមអភិវឌ្ឍជាតិតែអាចរក្សាបានលំនឹងសេដ្ឋកិច្ចឯកឧត្តមហ៊ុនម៉ាណីបានឲ្យដឹងថាប្រទេសកម្ពុជាល្បីលើពិភពលោកពីការសម្លាប់ជាតិសាសន៍ឯងក្នុងរបបខ្មែរក្រហមប៉ុន្តែបានសារប្រលៀបទៅវិញនៅពេលដែលមនុស្សនៅលើពិភពលោកកាន់តែច្រើនបានស្គាល់ប្រាសាទអង្គរវត្តនៅឆ្នាំ2015សហភាពសហព័ន្ធយុវជនកម្ពុ
ប្រទេសកម្ពុជាគឺខំរៀនដើម្បីធនធានមនុស្សរបស់ប្រទេសកម្ពុជាឯកឧត្តមឲ្យឧទាហរណ៍ថាប្រទេសកម្ពុជាមានសន្តិភាពក្រោយសមាហរណកម្មឆ្នាំ1968ដល់ឆ្នាំ1989មកហើយប្រទេសថៃបង្កើតចលាចលថាប្រាសាទព្រះវិហារនិងដីសង់ប្រាសាទគឺជារបស់គេ ការប្រកាសនោះគឺចង់បង្កើតសង្គ្រាមរវាងប្រទេសទាំងពីរប៉ុន្តែថ្នាក់ដឹកនាំជាតិបានគិតដល់ផលប្រយោជន៍ប្រជាពលរដ្ឋនៅតាមព្រំដែននិងសេដ្ឋកិច្ចជាតិធំទើបបង្កើតក្រុមចរចាជាមួយប្រទេសថៃនិងបានដោះស្រាយបញ្ហាប្រាសាទព្រះវិហារប៉ុន្តែថៃមិនទទួលយកការចរចាទើបប្រទេសកម្ពុជាស្នើសុំតុលាការអន្តរជាតិក្រុងឡាអេធ្វើការបកស្រាយសាលក្រុមប្រាសាទព្រះវិហារឆ្នាំ1968ឡើងវិញ តុលាការអន្តរជាតិបានបកស្រាយថាគឺទួលប្រាសាទព្រះវិហារនៅផ្ទៃដីដែលប្រាសាទសង់លើនោះគឺស្ថិតក្នុងផែនទីរបស់ប្រទេសកម្ពុជាក៏ប៉ុន្តែអង្គរវត្តមិនមែនសំដៅលើប្រជាពលរដ្ឋខ្មែរទាំងអស់ដែលយើងនៅទីនេះទេបរិជ្ជាណាចក្រកម្ពុជាគួបផ្សំនៅក្នុងនោះមានអង្គរវត្តបានសំដៅទៅលើអ្វីដែលជាសញ្ជាតិខ្មែររបស់យើងជាអធិបតេយ្យប្រទេសយើង ចឹងមិនជាការធម្មតាមកដល់ថ្ងៃនេះពីណាគេមិនស្គាល់ថាបរិជ្ញាណាចក្រកម្ពុជានៅទីណាក្រោយពីយើងធ្វើប្រធានអាស៊ានពី2002ផង2012ផងយើងរៀបចំកិច្ចប្រជុំលើកទី31នៃគណៈកម្មការប្រតិកម្មពិភពលោកនៅកម្ពុជា2013ហ្គីនេសវើលរេកອດមកប្រេកនៅនេះក៏គេអាចចូលរួមមកផ្នែកតូចដែរតើអស់វាសិតតែជាការខំប្រឹងប្រែងដែលយើងដូរពីការស្គាល់កម្ពុជាពីខ្មែរក្រហម មកអង្គរវត្តពីខ្មែរពីអង្គរវត្តមកប្រជាជនអាចកម្ពុជាឥឡូវប្រជាជនអាចកម្ពុជាដែលជា first destination of tourism in the world ប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យកម្ពុជាឯកឧត្តមកៅកំហួនមានប្រសាសន៍ថា ការចែករំលែកនៅទស្សនៈស្ដីពីប្រយោជន៍ជាតិរបស់អ្នកដំណាងរាជវ័យក្មេងប្រចាំខេត្តកំពង់ស្ពឺគឺឯកឧត្តមហ៊ុនម៉ាណីនេះមានប្រយោជន៍សម្រាប់និស្សិតយកទៅគិតពិចារណាប្រែខ្លាចរាល់បញ្ហាប្រឈមឲ្យខ្លាចទៅជាឱកាសហើយត្រូវដោះស្រាយសភាពការទាស់ច្រកនិងចេះស្គាល់ខ្លួនឯងគួរចេះធ្វើអ្វីឲ្យល្អបំផុតនៅអ្វីដែលមានដូចជាស្មារតីសម្រាប់ប្រទេសជាតិជាដើម គោចម្រាបជូនថានៅក្នុងឆ្នាំ2016នេះសាកលវិទ្យាល័យកម្ពុជាមានវាគ្មិនជាន់ខ្ពស់ច្រើនរូបមកធ្វើបាឋកថានៅសាកលវិទ្យាល័យនោះស្ទើររៀងរាល់ខែ